ជាយូរអើយធូរសៃញោម បាទព្រះអង្គមិនមែនចេះតែព្រះអង្គអីណាអត់ទេគឺព្រះអង្គមានពុទ្ធិកាមើលមកព្យាបាលនឹងកណាមិនដែរ អឺល្អញាតិញោមហ្នឹងហើយអាត្មាអត់និយាយព្រោះលោកមិញហ្នឹងឈឺសរសៃអាត្មាចកេះនឹងមុំមុំដើរបើកបើក ណា តែឡូវបានធ្វើហើយអញ្ចឹងស្រាលខ្លួនចេះចង់រត់បានញោម អឺអោនភាសាព្រះអង្គថាម៉េចអោនធម្មតាទេ អងធម្មតាហ្នឹង មើលអោនពីមុនអោនបានណាបងអើពីមុនធ្វើចឹង អូនវាអូនបានណាប៉ុន្តែវាយឺតយឺត យឺតយឺតឈឺអើតែឥឡូវ ឈឺ រស់ល្វើកអើណាហើយល្អហ៎ ល្អ អើហើយមានអីផ្ដាំផ្ញើទៅញាតិញោមអត់ ញាតិញោមណាបើឈឺសរសៃអីណាលោកគ្រូអាត្មាមិនតាន់ស្គាល់ឈ្មោះលោកគ្រូប៉ុន្តែ ឆុនវរៈ ឈុនវរៈណាបើញាតិញោមណាឈឺសរសៃកប់សរសៃអីឆ្លោះដៃកិច្ចដៃកិច្ចជើងហ្នឹងមកកន្លែងគាត់បាន ណា គឺអាត្មាឈឺតែមានដើរសូវរួចឡើយបានធូរហើយ ណា បាយចិត្តញាតិញោមច្រើនពួយញោម ជាពិសេសព្រះអង្គព្រះអង្គណាដែលអាពាតនិមន្តមកកណាអត់គិតបច្ច័យអីទេប្រកេនព្រះអង្គយកតែបុណ្យទេបាទណាហើយតែមុនមកណាថ្វាយអូធ្វើបុណ្យជាមួយព្រះអង្គដូចធ្វើបុណ្យ100វត្តអញ្ចឹងណាណាឲ្យតែព្រះអង្គបានធូរប្រកាយទៅហឹម ទាំងឡាយគុណចាស់គ្រប់ ណាអញ្ចឹងអរគុណច្រើនព្រះអង្គណាថ្វាយគុំកណាកណា